ជំរាបសួរទៅដល់បងប្អូនពុកមាត់ទាំងអស់គ្នានៅក្នុងធូបដែលបងប្អូនតែងតែនិយមតាមដាននិងគាំទ្រនៅរាល់ការឲ្យលេខតម្រុយឆ្នោតវៀតណាមឆុតច្បាស់ពី channel របស់ខ្ញុំបាទគ្រូតូចឆ្នោតយូនបាទហើយថ្ងៃនេះគឺខ្ញុំបាទបានវិលត្រឡប់មកជួបជាមួយនឹងបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាសាជាថ្មីទៀតហើយនៅថ្ងៃហ្នឹងគឺថ្ងៃទី20 ខែ 6 ឆ្នាំ 2021 ហើយនៅក្នុងថ្ងៃហ្នឹងដែរគឺខ្ញុំបាទមាននៅតម្រុយឆ្នោតវៀតណាមដែលជាលេខល្អឆុតច្បាស់សម្រាប់ចែកជូនទៅដល់បងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលតែងតែនិយមតាមដាននិងគាំទ្រនៅរាល់ការឲ្យតម្រុយពី channel របស់ខ្ញុំសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសយកទៅចាក់សងសំណាងបានដោយ free ដោយឥតគិតលុយទៀតហើយបាទហើយចំពោះបងប្អូនទាំងអស់គ្នាដែលបងប្អូននៅតែចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំនៅតែបើកឲ្យបងប្អូនចូលបាទដែលការចូលជាសមាជិកហ្នឹងគឺដូចដែលបងប្អូនដឹងអីគឺខ្ញុំមិនមានការតម្រូវឲ្យបងប្អូនទាំងអស់គ្នាបង់សេវាកម្មប្រចាំខែមិនតម្រូវបងប្អូនទាំងអស់គ្នាបង់លុយដើម្បីទិញលេខក៏មិនទាមទារឲ្យបងប្អូនទាំងអស់គ្នាជូនជាសកលមកខាងខ្ញុំដែរនឹងឲ្យចំពោះបងប្អូនដែលចង់ចូលជាសមាជិកខាងក្រុមរបស់ខ្ញុំគឺខ្ញុំឲ្យបងប្អូនចូលដោយ free ហើយចំពោះលេខដែលខ្ញុំឲ្យសមាជិកគឺខ្ញុំបានទិញមកពីខាងក្រុមហ៊ុនឆ្នោតវៀតណាមដែលមានទីតាំងនៅក្នុងប្រទេសវៀតណាមអញ្ចឹងហើយចំពោះលេខគឺធានាឲ្យបងប្អូន 100% តែម្ដងដែលច្បាស់ឆុតល្អបាទដូច្នេះហើយចំពោះបងប្អូនទាំងអស់គ្នាដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់យើងខ្ញុំគឺបងប្អូនអាចចូលបានព្រោះថាខ្ញុំឲ្យបងប្អូនចូលដោយ free គឺអត់មានយកលុយទេបាទហើយបងប្អូនដែលចូលគឺនឹងទទួលបានលេខច្បាស់ដែលខ្ញុំទិញមកក្រុមហ៊ុនឆ្នោតវៀតណាមយកទៅផ្សងសំណាងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលសូមទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់បន្តិចទៀតគឺខ្ញុំនឹងប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកក្នុងក្រុមរបស់ខ្ញុំដោយមិនចំណាយលុយប៉ុន្តែឥឡូវនេះមុននឹងខ្ញុំប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកហ្នឹងគឺខ្ញុំសូមមកឲ្យតម្រុយសម្រាប់បងប្អូនដែលជាអ្នកយកលេខពី YouTube ទៅលេងជាមុនសិនបាទចំពោះលេខដែលខ្ញុំឲ្យបងប្អូនយកពី YouTube ទៅលេងនៅក្នុងថ្ងៃទី20 ខែ 6 ឆ្នាំ 2021 ហ្នឹងគឺខ្ញុំមានលេខឲ្យបងប្អូនសងសំណាងបានពីរពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីហើយចំពោះតម្រុយថ្ងៃហ្នឹងគឺខ្ញុំបានមាន3តម្រុយនេះជាលេខឆុតច្បាស់សម្រាប់បងប្អូនដែលតម្រុយទី1គឺមានលេខ2ខ្ទង់សម្រាប់បងប្អូនយកទៅចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស Dតម្រុយទី2គឺខ្ញុំមានលេខពិសេសឲ្យបងប្អូនយកទៅអស់ហើយនឹងតម្រុយទី3គឺខ្ញុំមានលេខធំ3ខ្ទង់សម្រាប់បងប្អូនយកទៅចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D បាទអញ្ចឹងចំពោះលេខទាំង3តម្រុយនឹងដែរគឺជាលេខដែលល្អឆុតច្បាស់សង្ឃឹមខ្ពស់តែម្ដងអញ្ចឹងហើយសម្រាប់បងប្អូនដែលពេញចិត្តគឺសូមបងប្អូនទាំងអស់គ្នាត្រៀមប៊ិចហើយនឹងសភៅដើម្បីចាំកត់តម្រុយដែលខ្ញុំនឹងចែកជូនបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងពេលបន្តិចទៀតនេះប៉ុន្តែមុននឹងខ្ញុំចែកតម្រុយឲ្យបងប្អូនហ្នឹងគឺខ្ញុំបាទសូមទៅបង្ហាញនឹងទាត់នៅលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី20ជាមុនសិនដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានឃើញផ្ទាល់ផ្នែកជាក់ស្ដែងដឹងថានៅក្នុងថ្ងៃទី20បាទនៅក្នុងថ្ងៃទី19ហ្នឹងលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំមានលេខប៉ុន្មានខ្លះហើយនឹងលទ្ធផលហ្នឹងចូលបានប៉ុន្មានប៉ុសដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានឃើញជាក់ស្ដែងផ្ទាល់ផ្នែកតែម្ដងកុំឲ្យថាខ្ញុំហ្នឹងចេះថាបាទហើយបន្ទាប់ពីខ្ញុំបង្ហាញជូនបងប្អូនរួចហើយគឺខ្ញុំនឹងប្រាប់បងប្អូនអំពីលក្ខខណ្ឌដើម្បីចូលជាសមាជិកក្នុងក្រុមរបស់ខ្ញុំដោយមិនចំណាយលុយអញ្ចឹងសូមបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាមកមើលពេលនេះតែម្ដងទៅបាទនេះគឺជាលេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី19 ខែ 6 ឆ្នាំ 2021ក្នុងនោះគឺខ្ញុំបាទមាន3តម្រុយទី1ហ្នឹងគឺលេខ2ខ្ទង់ដែលខ្ញុំឲ្យសមាជិកលេងនៅប៉ុស B គឺមាន64ចំណែកប៉ុស D គឺមាន60សម្រាប់លេខជាបន្តគឺជាលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេងប៉ុស A គឺមាន164ហើយនឹងប៉ុស H គឺមាន115អញ្ចឹងឥឡូវសូមបងប្អូនមកមើលការផ្ទៀងផ្ទាត់ទាំងអស់គ្នាសម្រាប់លេខ2ខ្ទង់ដែលខ្ញុំឲ្យសមាជិកលេងនៅប៉ុស B នៅក្នុងថ្ងៃទី19គឺមាន64សម្រាប់លេខ64នេះគឺបានចូលត្រង់តែម្ដងនៅប៉ុស B ចំណែកប៉ុស D វិញគឺខ្ញុំឲ្យសមាជិកលេងនៅលេខ60ហើយលេខ60ហ្នឹងគឺបានចូលត្រង់ដូចគ្នាបាទអញ្ចឹងចំពោះលេខ2ខ្ទង់នេះដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់ខ្ញុំលេងនៅក្នុងថ្ងៃទី19ហ្នឹងគឺលទ្ធផលចូលបានត្រង់តែម្ដងបាទអញ្ចឹងហើយចំពោះសមាជិកដែលគាត់យកទៅលេងគឺបានចូលហើយចំពោះលេខធំបាទចំពោះលេខធំ3ខ្ទង់គឺខ្ញុំឲ្យសមាជិកលេងនៅប៉ុស A ហ្នឹងគឺមានលេខ164ហើយលេខ164នេះគឺបានចូលនៅប៉ុស A ត្រង់ដូចគ្នាអូខេហើយចំណែកលេខចុងក្រោយគឺជាប៉ុស H
បោហោហ្នឹងគឺខ្ញុំឲ្យសមាជិកលេខនៅលេខ115ចំពោះលេខ115នេះគឺបានចូលនៅបោហោត្រង់ដូចគ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបានឃើញជាក់ស្ដែងផ្ទាល់ផ្នែកហើយលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី19ខែ6ឆ្នាំ2021គឺលទ្ធផលហ្នឹងចូលបានត្រង់តែម្ដងបាទអញ្ចឹងបងប្អូនបានឃើញជាក់ស្ដែងហើយចំពោះសមាជិកក្នុងក្រុមគឺពួកគាត់បានត្រូវបានលៀបបានជ័យបានហេងបានសំណាងរាល់ថ្ងៃហើយអញ្ចឹងហើយសម្រាប់បងប្អូនដែលមិនទាន់បានចូលទេបើសិនជាបងប្អូនចង់ចូលគឺបងប្អូនអាចចូលបានដែលការចូលជាសមាជិកក្រុមរបស់ខ្ញុំហ្នឹងគឺมันមានតម្រូវបងប្អូនទាំងអស់គ្នាបង់សេវាកម្មប្រចាំខែมันមានតម្រូវបងប្អូនទាំងអស់គ្នាបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនទាំងអស់គ្នាជូនជាសកុនមកខាងខ្ញុំដែរដែលបងប្អូនទាំងអស់គ្នាចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំហ្នឹងគឺសូមបងប្អូនទាំងអស់គ្នាធ្វើតាមលក្ខខណ្ឌងាយៗរបស់ខ្ញុំទៅគឺខ្ញុំនឹងឲ្យបងប្អូនចូលហើយបាទចំពោះលក្ខខណ្ឌដើម្បីចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំបងប្អូនទាំងអស់គ្នាគ្រាន់តែចុចរូបមេដៃឡើងលើម្នាក់មួយក្រោមវីដេអូរបស់ខ្ញុំរួចហើយបងប្អូនចុចនៅលើពាក្យ Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយនៅក្រោមវីដេអូរបស់ខ្ញុំមករួចហើយបងប្អូន comment ពាក្យថាលោកគ្រូសូមចូលជាសមាជិកឬបងប្អូន comment ថាហេង168រួចហើយបងប្អូនចុច share វីដេអូរបស់ខ្ញុំចូលទៅក្នុង Facebook ចូលទៅក្នុង chat ម្នាក់មួយបងប្អូនធ្វើតែប៉ុណ្ណឹងគឺខ្ញុំនឹងទាញបងប្អូនចូលជាសមាជិកក្នុងក្រុមរបស់ខ្ញុំដោយ free ដោយអត់យកលុយតែម្ដងបាទអញ្ចឹងចំពោះលក្ខខណ្ឌងាយៗបែបហ្នឹងគឺខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌរបស់ខាងយើងខ្ញុំដើម្បីបានចូលជាសមាជិកក្នុងក្រុមដោយ free ដោយមិនចំណាយលុយបាទអញ្ចឹងឥឡូវបន្ទាប់ពីបងប្អូនដឹងហើយជាបន្តមកទៀតហ្នឹងសូមបងប្អូនមកជួបការឲ្យតម្រុយជាមួយខ្ញុំតាម YouTube តែម្ដងទៅដែលតម្រុយខ្ញុំឲ្យបងប្អូនយកពី YouTube ទៅលេងដែលចេញពី Channel គ្រូតូចឆ្នោតយូនរបស់យើងខ្ញុំដែលខ្ញុំចែកជូនបងប្អូនសងសំណាងសម្រាប់ថ្ងៃទី20ខែ6ឆ្នាំ2021នេះគឺខ្ញុំបានមានលេខឲ្យបងប្អូនយកទៅសងសំណាងបាន2ពេលគឺបងប្អូនដែលពេញចិត្តអាចសងសំណាងបានពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីបាទដែលលេខតម្រុយហ្នឹងគឺខ្ញុំបានមាន3តម្រុយហ្នឹងដែលជាលេខល្អៗឆុតច្បាស់សម្រាប់បងប្អូនអញ្ចឹងបងប្អូនដែលពេញចិត្តគឺសូមយកប៊ិចហើយនឹងសភៅមកដើម្បីកត់តម្រុយទាំងអស់គ្នាបាទតម្រុយទី1ហ្នឹងគឺជាលេខ2ខ្ទងដែលខ្ញុំឲ្យបងប្អូនសម្រាប់យកទៅចាក់នៅប៉ុស A B C D ហ្នឹងសម្រាប់ថ្ងៃនេះគឺខ្ញុំឲ្យបងប្អូនមាន87ហើយចំពោះលេខជាបន្តមកទៀតហ្នឹងគឺមាន41ចំពោះលេខជាបន្តមកទៀតគឺមានលេខ56ហើយនឹងលេខចុងក្រោយគឺមាន98បាទអញ្ចឹងចំពោះលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់ប៉ុស A B C D គឺមាន87មាន41មាន56ហើយនឹងមាន98អញ្ចឹងចំពោះលេខ2ខ្ទង់គឺល្អច្បាស់បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានហើយចំពោះលេខជាបន្តមកទៀតហ្នឹងគឺជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនប្រិយមិត្តយកទៅអុសដែលលេខអុសនេះគឺល្អឆត់នៅក្នុងថ្ងៃហ្នឹងដែរលេខអុសគឺខ្ញុំបាទឲ្យបងប្អូនប្រិយមិត្តអុសខ្ទង់30អុសហើយចំពោះខ្ទង់ជាបន្តមកទៀតគឺខ្ញុំឲ្យបងប្អូនអុសខ្ទង់70អុសបាទចំពោះលេខពិសេសដែលខ្ញុំឲ្យបងប្អូនអុសថ្ងៃនេះគឺមានខ្ទង់30អុសហើយនិងខ្ទង់70អុសអញ្ចឹងទេបើសិនជាបងប្អូនពេញចិត្តគឺបងប្អូនអាចយកទៅអុសបានដោយ free បាទហើយចុងក្រោយគឺជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់ប៉ុស A B C D ចំពោះលេខធំនៅក្នុងថ្ងៃហ្នឹងដែរគឺខ្ញុំឲ្យបងប្អូនផ្សងសំណាងមាន573អូខេអញ្ចឹងហើយចំពោះតម្រុយនៅក្នុងថ្ងៃទី20ខែ6ឆ្នាំ2021ដែលខ្ញុំឲ្យបងប្អូនយកពី YouTube ទៅលេងនៅក្នុងថ្ងៃនេះគឺមាន3តម្រុយដែលបងប្អូនពេញចិត្តអាចសងសំណាងបាន2ពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីអញ្ចឹងចំពោះលេខតម្រុយគឺខ្ញុំបាទមានប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាបាទជាចុងក្រោយខ្ញុំបាទសូមជូនពរបងប្អូនពុកម៉ែប្រិយមិត្តហេងជូនពរបងប្អូនសងសំណាងត្រូវបានច្រើនខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងចូលជាមួយនឹងការឲ្យតម្រុយឆ្នោតវៀតណាមឆុតជាមួយខ្ញុំនៅក្នុងថ្ងៃស្អែកជាបន្តទៀត